ជម្រាបសួរទាំងអស់គ្នានេះជាចម្លាក់បរិស្ថានមួយប្រភេទដែលកូនខ្មែរនៅក្នុងខេត្តសៀមរាបគាត់បានច្នៃអំពីកំតិចអរណាគាត់បានសូនជារូបផ្សេងៗដោយប្រវត្តិជាមិនទីប្រាំពីររូបតោរូបអប្សរារូបប្រាសាទរូបព្រះពុទ្ធរូបគ្រុឌនិងវត្ថុអនុស្សាវរីយ៍តូចៗបន្តោងសោផ្សេងៗ រូបនេះប្រសិនបើយើងមើលផ្នែកទទេយើងគិតថាជាចម្លាក់ដែលឆ្លាក់អំពីថ្មភក់ប៉ុន្តែមិនមែនទេគឺជាចម្លាក់ដែលគេសូនអំពីកំតិចអាចរណាហើយនឹងដាក់ពណ៌ទៅគឺមានលក្ខណៈដូចថ្មភក់បេះបិតភាសាវាជាកំតិចអាចរណាអញ្ចឹងភាសាគាត់បានយកមកដាក់តាំងលក់នៅក្នុងឱកាសបុណ្យទន្លេនៅក្នុងខេត្តសៀមរាប. អរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលា.